ទៅស្ថិតិនៃការប្រកួតខុសគ្នាឆ្ងាយឯនោះធីតុងហ៊ីប្រកួតរហូតដល់ទៅ170ដងហើយចំណាយឯឡុងរឿងរ៉ានេះគឺប្រកួតតិចដងឯងអញ្ចឹងវាត្រូវតែគោរពរៀមច្បងសិនឡើងប្រកួតហើយធីតុងហ៊ីតាក់ល្វើយតាក់ល្វើយណាអាឆ្វេងថ្នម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 ទៀតហើយចេញថ្នមថ្នមដូចមិនទាន់ខែខៃគ្នាអីចេញទេនៅតក់ល្វើយតក់ល្វើយបាទទាន់គេឈរឲ្យទាត់ទាត់ឲ្យខ្លាំងយករំរងបាទទីតំភីឆាក់ចោលឆក់ចោលវត្តស្ដាំមកទីតំភីប្រុងសងទៅវិញដែររឿងរ៉ាសងបាទអត់ទេវា fair play លេងយុទ្ធធម៌ដល់ក្នុងចោលទៀតទាត់ស្ដាំរបស់ទីតំភីទីតុងហ៊ីទាត់ស្ដាំទីតុងហ៊ីទាត់ស្ដាំម៉ាត់ឆ្វេងរបស់ឡុងរឿងរ៉ាទីតុងហ៊ីចូលវត្តស្ដាំទាត់ស្ដាំទៀតទីតុងហ៊ីទីតុងហ៊ីរំកិលខ្លួនចូលបងដើរពុលក្ដួចអត់ញ៉ែញ៉ៃដើរចូលមកវាសយកបងឡុងរឿងរ៉ាដកឃ្លាថយតាមលំដាប់ទាត់ស្ដាំទៀតទីតុងហ៊ីចូលបោះជង្គង់ឆ្វេងស្ដាំសំទោសគ្រាកគ្នាជាប់ជង្គង់ស្ដាំរបស់ទីតុងហ៊ីទៀតណាចេញមុនទីតុងហ៊ីរំកិលចូលរំកិលចូលប្រុងម៉ាត់ស្ដាំអត់ម៉ាត់ទេក្រវ៉ាចាប់អោបកជាប់បោះជង្គង់ស្ដាំរបស់ទីតុងហ៊ីឡងរឿងរ៉ារកឱកាសធ្វើអីអត់ទាន់ចេញជាតុលរបស់ឡុងរឿងណាគាត់ស្ដាំរបស់ធីតុងហ៊ីថែមឆ្វេងមួយទៀតខាវស្ដាំទៅមួយទៀតបោះជង្គង់ឆ្វេងពីរជង្គង់ឡុងរឿងណាគ្រាកកជាប់គាត់ស្ដាំរបស់ធីតុងហ៊ីម៉ាត់ឆ្វេងរបស់ឡុងរឿងណាជង្គង់ឆ្វេងរបស់ធីតុងហ៊ីជង្គង់ឆ្វេងចាត់កាច់ឡុងរឿងណាផ្ដួលមកលើខ្សែសង្វៀនទៀតជ្រុំជើងសេះសូលរបស់ទីតុងហ៊ីទាត់ស្ដាំឡុងរឿងរ៉ាធឺមិនដឹងទៀតឆ្វេងម៉ាត់ឆ្វេងរបស់ឡុងរឿងរ៉ាទីតុងហ៊ីដកគ្រាថយត្រង់ចេញស្ដាំចេញអត់បានចាប់ទឹកទី1ទីតុងហ៊ីរុះកែងមួយបោះជង្គង់ជង្គង់ជង្គង់ស្ដាំសងអាឆ្វេងមកមួយដែរមួយរៀងខ្សោយហ្មងកីឡាករឡុងរឿងរ៉ាធីតុងហ៊ីធីតុងហ៊ីចូលប្រុងម៉ាត់ស្ដាំអត់ចំទាត់ឆ្វេងរបស់ឡុងរឿងរ៉ាសងឆ្វេងមកវិញអត់សងស្ដាំមកវិញមកធីតុងហ៊ីទាត់ស្ដាំរបស់ឡុងរឿងរ៉ាចាក់ជើងក្រៅមួយទៀតធាក់ទល់អត់ឲ្យធីតុងហ៊ីចូលគៀកចូលម៉ាត់ឆ្វេងគាត់ឆ្វេងរបស់ឡុងរឿងរ៉ាម៉ាត់ឆ្វេងរបស់ឡុងរឿងរ៉ាម៉ាត់ធុងទឹករបស់ឡុងរឿងរ៉ាគាត់ស្ដាំរបស់ធីតុងហ៊ីម៉ាត់ស្ដាំមួយថែមទៀតបោះជង្គង់ស្ដាំមួយទៅមួយមកដូចគ្នាជង្គង់ស្ដាំមួយទៅមួយមកជង្គង់ស្ដាំមួយចេញអាឆ្វេងហ្មងរបស់ធីតុងហ៊ីអាយ៉ាឡុងរឿងរ៉ាដាក់សម្ពាធមកលើធីតុងហ៊ីវិញម្ដងឯងចូលប្រុងទាត់ស្ដាំចាក់ជើងក្រោមប្រុងមួយម៉ៃកង់អត់អំតាមទៀតអូបោះជង្គង់អំរត់តាមទាត់ស្ដាំរបស់ទីតុងហ៊ីចាក់ទល់ទៀតអត់ចំរឿងរ៉ានៅតែមិនទាន់ហ៊ានចេញរឿងរ៉ាអត់ហ៊ានចេញចូលម៉ាត់ឆ្វេងអត់ចំគោលដៅចូលបោះជង្គង់ស្ដាំចាប់គ្រៀករួចគ្រៀទៀតលោកហងម៉ាក់ខែនទប់អឹបជាប់អូអាយ៉ាកណ្ដាលល្អខ្លាំងមែនទែនលើលោកហងម៉ាក់ខែនលោកហ៊ានអាកាត់នៅលើសង្វៀនចូលខាវមួយទៀតបោះជង្គង់ឆ្វេងមួយទៀតរឿងរ៉ារុញធីតុងហ៊ីមកអឹបខ្សែសង្វៀនអាយ៉ាកណ្ដាលញែក
ัดเฟงมัดเฟงตัดสนามรอทีตรงฮีมัดมัดทงตึกตัดสนามรอทีตรงฮีโจวไวไกรอทีตรงฮีบอกมวยจงกงเตี้ยเพื่อไอ้ลองเรืองราเติมกเลยรวยมวยปีใบบุญพรำพรำมวยตลาดรวยโอ้สำหรับทมไก่บอทีตรงฮีให้บอกมาวิ่งเตี้ยลูกครูเปิดกำปองปีนัดมืออะไรอ๋อกำลังกลางวิ่งบ้านไหนรูปเพียบยืดตัดสนามรบทีตรงฮีทีตรงฮีโรลโจลเตียดโจลเตอร์ไวมักแกงมังจอมหอยสอสลาบบุยไทยมาเตียดมาคือกีฬากอลที่ตรงฮีจีเนตตัวบ้านชีจุ่มเนี่ยไว้เอาลงเรื่องราสันลบเนื้อขนมตึกตีปี